តារាតារាជាច្រើនដួងចូលរួមចែកកាអ៊ីយិនសិនយ៉ាធាជូនប្រជាពលរដ្ឋនៅតំបន់ភ្នំប្រសិទ្ធក្រោមការចង្អុលបង្ហាញរបស់ក្រុមហ៊ុន Juvel ដែលតែងតែចោះជួយបើយោងតាមលោកឆៃសុកឈុនប្រធានផ្នែកទីផ្សារក្រុមហ៊ុន Juvel បានប្រាប់ធានអមឲ្យដឹងថាជនិច្ចកាលមហាជនជាច្រើនដែលធ្លាប់បានឃើញនៅសកម្មភាពផ្សេងៗដូចជានៅតាមដងមាត់ទន្លេមុខព្រះបរមរាជវាំងតារាអ៊ីណូតែងខ្លួនគួរឲ្យចាប់អារម្មណ៍ដែលចែកកៅអ៊ីយិនសិនយ៉ាធានិងកន្លែងផ្សេងៗទៀតនោះដោយឡែកនៅថ្ងៃទី27ខែសីហាឆ្នាំ2024កន្លងទៅនេះសកម្មភាពទាំងបុគ្គលិកក្រុមហ៊ុននិងតារាបានរួមគ្នាធ្វើការចែកជូននៅកៅអ៊ីសិនយាធានិងកក់សក់មនុស្សធម៌ទៅដល់ពលរដ្ឋភូមិមួយស្ថិតនៅក្នុងតំបន់ភ្នំបាសិតក្រោមការដឹកនាំនិងចង្អុលបង្ហាញរបស់អគ្គនាយកក្រុមហ៊ុន Juvel ដែលតែងតែគិតគូរកិច្ចការសង្គមសប្បុរសធម៌ទង្វើខាងលើនេះគឺមិនមែនជាលើកទី1ទេជាក់ស្ដែងនេះមានជាច្រើនលើកច្រើនសារដែរហើយក្រុមហ៊ុននឹងមានគម្រោងធ្វើជាបន្តបន្ទាប់តាមកាលកំណត់សកម្មភាពទាំងនេះអាចបញ្ជាក់ឃើញថាពិតជាសកម្មភាពមួយដែលប្រជាពលរដ្ឋសាទរនឹងមានការគាំទ្រពេញទំហឹងចំពោះអគ្គនាយកក្រុមហ៊ុន Juvel ដែលតែងតែចោះជួយចែកនៅកៅអ៊ីយិនសិនយ៉ាធានិងធ្វើសកម្មភាពផ្ទាល់ជាងនេះទៅទៀតក្នុងសកម្មភាពនេះដែរក៏បានឃើញនៅវត្តមានតារារ៉ាជាច្រើននាក់ដូចជាសុកលីនអ៊ីណូកើកើរតនាយ៉ាណូជំនាញផ្ទះនិងតារាជាច្រើនដួងទៀតផងដែរក្នុងសកម្មភាពនេះដែរបន្ទាប់ពីបានជូនកៅអ៊ីយិនសិនយ៉ាធាដល់ប្រជាពលរដ្ឋជាច្រើនអ្នករួចហើយក្រុមហ៊ុន Juvel ក៏បានផ្ដល់នៅសាប៊ូ Well ដល់ពួកគាត់បានរៀងខ្លួនដោយទុកនៅស្នាមញញឹមដោយពាក្យតែងនិយាយតតគ្នាថាខ្មែរជួយខ្មែរខ្មែរធ្វើបានខ្មែរស្រឡាញ់ខ្មែរសកម្មភាពមានតំណាងប្រជាពលរដ្ឋក៏ដូចអាជ្ញាធរមូលដ្ឋានសូមថ្លែងនៅអំណរអគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះទង្វើមនុស្សធម៌បែបនេះសូមជូនពរទៅដល់អគ្គនាយកក្រុមហ៊ុន Juvel ទទួលបាននូវការគាំទ្រពីអតិថិជននិងទទួលបានជោគជ័យរៀងរហូត TNM ទូលទោះអនឡាញនៅបងគីនៅកម្ពុជា